បាទថ្ងៃណាមួយបងចាក់ចាញ់ពីអូនតើអូនគិតម៉េចបាទបងចាក់ចាញ់ពីអូនអូនក៏ថាអីដែរសំខាន់ឲ្យតែបងឲ្យអូនធ្វើជាតួរងទៅបានទេបាទបងចាក់ចាញ់ពីអូនមែនណាសំបីតែតួរងក៏បងមិនឲ្យធ្វើដែរចិត្តអាក្រក់ម៉េមិនឲ្យធ្វើក៏អូនព្រមធ្វើដែរបងស្រីបង្កើតគួរ
រឿងគ្រប់យ៉ាងគាត់មិនឲ្យខ្ញុំប្រាប់បង